ង្គ្រាមដណ្ដើមស្រីម្នាក់ត្រូវស្លាប់ភ្លាមភ្លាមម្នាក់ទៀតកាប់ហើយនាំស្រីស្នែឡើងម៉ូតូជិះធ្វើមិនដឹងប្រេងម៉ាស៊ីន LKW ជាបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន LKW Petroleum Cambodia ផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចែកចាយផលិតផលម៉ៃរួយដឹងតែរីកចម្រើនសារធម្មជាតិ24លក់ចំណីអាហារដែលឈើផលិតផលសុខភាពមានគុណភាពខ្ពស់ព្រោះជាឆ្ងាញ់សារធម្មជាតិ24ដើម្បីសុខភាពនិងសម្រស់របស់លោកអ្នកចង់ស្រាក់ទម្ងន់មែនទេសូមសាររបស់ជាមួយ D Slim ផលិតផលមកពីសហរដ្ឋអាមេរិកផលិតផលពីក្របធនជាតិ 100% D Slim ផលិតផលប៉ិនទទួលស្គាល់ពីក្រសួងសុខាភិបាលរូន production ស្កាក្រពើតមុនជីម៉ាស់ក្លោតាបាត់ទំពីជាបច្ចេកវិទ្យាចុងក្រោយបង្អប់ផ្សំពីផ្លែឈើចម្រុះមានវីតាមីនជាច្រើនប្រភេទនិងខូឡាជែននាំចូលផ្ដាច់មុខដោយក្រុមហ៊ុន VSL Cambodia Groups ក្លោតាជីម៉ាស់ហើយទំពីសោភ្លឺថ្លាវីតាមីនបំប៉នម៉ាជីងសម្រាប់អ្នកដែលចង់ឡើងទម្ងន់មានប្រសិទ្ធភាពរហ័សមិនប៉ះពាល់ដល់សុខភាពម៉ាជីងអាប់វិញធានាមានសាច់មានឈាមស្អាតអស់តោះយុវជនឈាមរាវពីរនាក់បានដេញកាំយុវជនម្នាក់ដណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនិងបាននាំយកស្រីស្នេហ៍របស់ខ្លួនមកវិញដែលបានរួមចំណៅជាមួយជនរងគ្រោះដើម្បីកិច្ចខ្លួនបាត់ពីកន្លែងកើតហេតុករណីដេញកាប់សម្លាប់ភ្លាមភ្លាមនេះបានបង្កការភ្ញាក់ផ្អើលប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានធ្វើឲ្យសមត្ថកិច្ចចុះអន្តរាគមន៍ការពេលវេលាម៉ោង 8:10 នាទីយប់ថ្ងៃទី1ខែមិថុនាឆ្នាំ2021នៅត្រង់ចំណុចការដ្ឋានដឹកសាច់មួយកន្លែងតាមផ្លូវជាតិលេខ2ក្នុងសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យជនរងគ្រោះដែលបានស្លាប់ជាជនជាតិវៀតណាមភេទប្រុសអាយុ19ឆ្នាំមានមុខរបរជាជាងពេជ្រនៅគីឡូម៉ែត្រលេខ9ខណ្ឌរសីកែវបានស្នាក់នៅសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យតាមប្រភពសាកសួរដែលនៅកន្លែងកើតហេតុបានដឹងថាមុនពេលវេលាកើតហេតុគេបានឃើញយុវជនម្នាក់ដែលជាជនរងគ្រោះនិងនារីម្នាក់ទៀតជិះម៉ូតូរួមគ្នាមួយគ្រឿងម៉ាកនិចពណ៌សលាយឈាមជ្រូកពាក់ស្លាកលេខភ្នំពេញ1 GN2249 ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ2ទិសដៅពីត្បូងទៅជើងយ៉ាងលឿនព្រមទាំងមានជនសង្ស័យចំនួន2នាក់ដេញតាមពីក្រោយជាប់ធ្វើឲ្យជនរងគ្រោះភ័យស្លន់ស្លោជិះម៉ូតូគេចពីជនសង្ស័យជ្រុលទៅបុកបង្គោលភ្លើងបណ្ដាលឲ្យដួលស្លាប់ប្រភពបន្តបានដឹងថាក្រោយពីជនរងគ្រោះបានដួលភ្លាមភ្លាមនោះជនសង្ស័យទាំងពីរក៏បានធ្វើការវាយនិងកាប់ទៅលើជនរងគ្រោះទាំងកំរោបណ្ដាលឲ្យដេកដួលនៅកន្លែងកាត់ហេតុគ្រួចក៏បាននាំយកនារីម្នាក់ដែលបានជិះម៉ូតូជាមួយជនរងគ្រោះដើម្បីគេចពីកន្លែងកាត់ហេតុបន្ទាប់ពីប្រជាពលរដ្ឋបានឃើញហេតុការណ៍ដ៏រន្ធត់មួយនេះក៏បានរាយការណ៍ជូនសមត្ថកិច្ចនិងបានតាក់ទងរយន្តសង្គ្រោះបន្ទាន់មកដឹកជនរងគ្រោះដែរតែអកុសលជនរងគ្រោះបានដាច់ខ្យល់ស្លាប់បាត់ទៅហើយក្រោយកាត់ហេតុសមត្ថកិច្ចមូលដ្ឋាននិងមន្ត្រីជំនាញបានចុះទៅដល់ធ្វើការត្រួតពិនិត្យទៅលើសាកសពជនរងគ្រោះបន្ទាន់មកធ្វើការសន្និដ្ឋានថាជនរងគ្រោះបានស្លាប់ដោយអំពើហិង្សាដោយចេតនារួចធ្វើការកំណត់ហេតុប្រគល់សពជូនសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីដោយឡែកជនដៃដល់សមាជិកជំនាញកំពុងនឹងធ្វើការស្រាវជ្រាវដើម្បីចាប់ខ្លួនយកមកផ្ដន្ទាទោសតាមច្បាប់វីតាមីនបំប៉នម៉ាជីងសម្រាប់អ្នកដែលចង់ឡើងទម្ងន់មានប្រសិទ្ធភាពរហ័សមិនប៉ះពាល់ដល់សុខភាពម៉ាជីងអាប់វិញធានាមានសាច់មានឈាមស្អាតអស់តោះស្កាក្រពើវីតាមីនជីម៉ាស់ក្លោតាបាត់ទំពីជាបច្ចេកវិទ្យាចុងក្រោយបង្អប់ផ្សំពីផ្លែឈើចម្រុះមានវីតាមីនជាច្រើនប្រភេទនិងខូឡាជែននាំចូលផ្ដាច់មុខដោយក្រុមហ៊ុន VSL Cambodia Groups ក្លោតាជីម៉ាស់ហើយទំពីសោភ្លឺថ្លាចង់ស្រាក់ទម្ងន់មែនទេសូមសាររបស់ជាមួយ D Slim ផលិតផលមកពីសហរដ្ឋអាមេរិកផលិតផលពីក្របធនជាតិ 100% D Slim ផលិតផលប៉ិនទទួលស្គាល់ពីក្រសួងសុខាភិបាលទំនាក់ទំនងលេខទូរស័ព្ទ0707 741 404 010 858 340សារធម្មជាតិ24លក់ចំណីអាហារដែលឈើផលិតផលសុខភាពមានគុណភាពខ្ពស់ព្រោះជាឆ្ងាញ់សារធម្មជាតិ24ដើម្បីសុខភាពនិងសម្រស់របស់លោកអ្នកផលិតផលម៉ៃរួយផ្ដល់ភាពស្រស់ស្អាតនិងសុខភាពល្អដល់លោកអ្នកយ៉ាងពិតប្រាកដចូលជាតំណាងចែកចាយផលិតផលម៉ៃរួយដឹងតែរីកចម្រើនទំនាក់ទំនងតាមលេខទូរស័ព្ទ066 360 891 015 881 445ប្រេងម៉ាស៊ីនម៉ូតូ LKW40 Smart Pro ជាបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកធ្វើឲ្យម៉ាស៊ីនម៉ូតូរបស់លោកអ្នកមានសម្លេងស្ងាត់ល្អនិងស៊ីប្រេងតិចនាំចូលដោយក្រុមហ៊ុន LKW Petroleum Cambodia Zoom Production